បាទចឹងថ្ងៃនេះយើងមកធ្វើវីដេអូអំពីការសេរីច្បាប់របស់ប្រភេទម៉ូតូយើងជិះសប្តាហ៍ថ្ងៃដូចជាសង់វេវអីហ្នឹងបងប្អូនអញ្ចឹងកុំភ្លេចមើលវីដេអូនេះជាមួយនឹងវីដេអូសេរីច្បាប់ហើយច្បាប់នេះដែរមុនយើងសេរីយើងត្រូវមានសោលេខ9ជាមួយនឹងសោសេរីច្បាប់យើងបធូរវាបន្តិចសិនមករួចហើយយើងបធូរខ្ចៅហើយយើងមួលបដូលវាចូលរមើលស្រូវដែលវាត្រូវ អញ្ចឹងស្រូវវាត្រូវគឺវាមានអាបដូលហ្នឹងត្រូវកម្លៀតពីច្បាប់ហ្នឹងប្រហែលជាកម្រាស់មួយឡាមអីហ្នឹងឡាមកោពុកមាត់អញ្ចឹងហ្នឹងបងប្អូនសេរីដូចខ្ញុំអញ្ចឹងមកយកស្រូវប្រហែលជាមួយឡាមហ្នឹងបើអញ្ចឹងបងប្អូនយកឡាមកលក៏បានដែរអញ្ចឹងយើងសេរីហើយយើងរឹតមើលទៅថាវាត្រូវហើយយើងមកស្រូវវាប្រហែលមួយឡាមហ្នឹងត្រូវហើយអញ្ចឹងយើងមកសេរីមកជាហៀងទៀតយកស្រូវដូចគ្នាមិនឲ្យធូរពេកក៏មិនឲ្យតឹងពេកដែរសេរីមកល្មមតឹងពេកក៏ជិះមិនកើតធូរពេកលន់រ៉ែអញ្ចឹងបងប្អូនអាចមើលការសេរីច្បាប់របស់ខ្ញុំបើសិនជាបងប្អូនមិនសូវច្បាស់នៅក្នុងការសេរីទេបងប្អូនអាចទិញកំណល់ច្បាប់គេមានលក់តាបងប្អូនទិញយកមកកលសេរីមកព្រោះខ្ញុំវាធម្មតាខ្ញុំសេរីរួនមើលតែដៃតែសំខាន់ពេលដែលយើងសេរីហ្នឹងត្រូវពវល់ពងពវល់តង់វាត្រឹមត្រូវហ្នឹងបងប្អូនមិនចេះតែដល់ដោះមួលសេរីបានទេណាម៉ូតូត្រូវពវល់វាត្រូវតង់ហើយចាំសេរីបន្ទាប់ពីយើងសេរីត្រូវហើយយើងរឹតវាមករឹតវាជាប់ជាប់មករឹតជាប់យ៉ាត់ឆេះតាហ្នឹងកើកើយ៉ាត់របូតអស់ត្រូវរឹតឲ្យជាប់នោះបងប្អូនយើងមានសោពីរយ៉ាងមកមួយតបមួយរឹតហើយកុំភ្លេចចុច follow page និងបើនៅក្នុង YouTube កុំភ្លេចពេលដែលមើលហើយ subscribe មួយផងបាទកុំចិត្តដាច់ពេកវីដេអូកាត់ហត់ណាពេលដែលយើងសេរីហើយយើងធ្វើការដាក់ក្របច្បាប់ក្របច្បាប់វាមានរិញជ័រវាមួយបងប្អូនកុំភ្លេចឆ្កឹះដូរថ្មីផងណាពេលដែលយើងរើម៉ាស៊ីនហើយឆ្កឹះដូរថ្មីចោលទៅកុំស្ដាយវាមកគូនឹង5 4 5000អីមិនដឹងទេហ្នឹងហើយដាក់ចឹងមកហើយបន្ទាប់ពីយើងដាក់ហើយអស់យើងកុំភ្លេចរត់ខ្ចៅថែមមករត់វាជាប់ជាប់មករត់ខ្វែងចុះខ្វែងឡើងដល់រត់ទៅឡងមកវិញត្រើតត្រើតត្រើតអាហ្នឹងចាំយើងឈប់រត់កាលណារត់នៅចូលចេះតែរត់ទៅរត់ទៅជាប់តែយ៉ាត់ដាច់អស់រត់មើលផងឥឡូវយើងដាក់វស៊ីចោលទៅកុំឲ្យដីចូលហើយបន្ទាប់ពីយើងធ្វើម៉ូតូហើយយើងដល់ម៉ោងផឹកស៊ីអញ្ចឹងយើងច្រៀងមួយបទ អូផាជាថ្ងៃអូនថ្ងៃទៅជាភ្នំជាងមកទេគេណាស្ដាប់ហើយសែនស្ដាយយើងតែគ្នាហើយឈាមមិនហូរហើយសុំគុំ វិញ តែ លេង ជាពីអូ ការកំសាន្តចុងមកហ្នឹងបងប្អូនខ្សែអារម្មណ៍ការហត់ទៅធ្វើការអត់មានការបាក់ខ្លះ stress ចូលមកមិននិយាយទៅវាខ្វះនាទីវីដេអូផងយកពីដែរ